ចាជម្រាបសួរបងប្អូនទាំងគ្នាចាអញ្ចឹងថ្ងៃនេះខ្ញុំមកណែនាំប្រភេទទឹកអប់មួយដែលហៅថាទឹកអប់យូកូណាបងចាប្រភេទទឹកអប់យូកូនេះគឺមានចំណោះ2ចំណោះហ่ะបងប៉ុន្តែថ្ងៃនេះខ្ញុំលើកនិយាយយកមកតែមួយចំណោះគឺចំណោះ1លីត្រទៅកាន់បងប្អូនទាំងគ្នាបានស្គាល់អញ្ចឹងណាបងចាអញ្ចឹងអាចចំណោះ1លីត្រនេះគឺជាប្រភេទទឹកអប់ដែលមានរូបរាងបែបនេះបងអាចមើលការជាក់ស្ដែងបានកម្របដល់ពណ៌លឿងណាបងចាអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំមកប្រាប់ពីការប្រើប្រាស់ហើយនិងអត្ថប្រយោជន៍របស់ទឹកអប់នឹងតែម្ដងណាបងចាប្រភេទទឹកអប់ហ្នឹងគឺបងទាំងគ្នាមុននឹងប្រើគឺបងទាំងគ្នាក្លុកវាសិនណាបងចាបងទាំងគ្នាក្លុកវាក្លុកអីហើយសិនមកចាបងទាំងគ្នាចាក់នៅក្នុងអឺ spray អាដបបាញ់សម្រាប់បងទាំងគ្នាបាញ់ក្អៅអញ្ចឹងណាបងទាំងគ្នាមិនចាំចាំបានទៅលើដបនឹងតែម្ដងបងចាតគ្នាបាញ់ហើយចាបងតគ្នាបាញ់ទៅលើសាច់កណាត់អាវចាសាច់កណាត់អាវណាក៏បងតគ្នាអាចបាញ់បានដែរចាកៅរៀនចាកៅសាច់កណាត់ក្រាស់ក្រាស់ចាហើយជាពិសេសនេះគឺពួយមុងខ្នើយស្រោមខ្នើយស្រោមពុកអីហ្នឹងចាបន្ទប់អីហ្នឹងក្នុងឡានក្នុងអីហ្នឹងបាទបាញ់បានដូចគ្នាទាំងអស់ចាបងតគ្នាអាចយកទៅបាញ់បានចាំបងតគ្នាហើយការក្លិនវិញចាគឺមានក្លិនបែបស្រាលស្រាលទន់ឲ្យបងតគ្នាហត់ទៅគឺមានអារម្មណ៍ថាស្រស់ស្រាយតែម្ដងណាបងចាប្រភេទទឹកអប់នេះគឺល្អខ្លាំងមែនតើហើយថ្ងៃហ្នឹងចាអញ្ចឹងការខាងមុខរបស់ខ្ញុំហ្នឹងគឺជាប្រភេទទឹកអប់យូកូហើយមានឡាបេនៅខាងមុខគឺដាក់ថាក្បាលដាក់ក្បាលយក្សាហើយដាក់អក្សរថាទឹកអប់យូកូតែម្ដងហើយមានមានក្បាលកូ884ជាលទ្ធផលរបស់ខ្មែរតែម្ដងណាបងចាចំណុច1លីត្រនេះមើលការចាក់ស្ដែងមកមកតគ្នាចាគឺតូចល្អខ្លាំងមែនតែនគឺល្អខ្លាំងមែនទែនសម្រាប់បងតគ្នាប្រើប្រាស់ហើយគឺមានក្លិនក្រអូបស្រាលស្រទន់តែកាន់បងតគ្នាដែលបានប្រើប្រាស់គឺជាប់ចិត្តតែម្ដងបងចាអញ្ចឹងឥឡូវខ្ញុំណែនាំតែប៉ុណ្្នឹងទេចាបងអរគុណជម្រាបលាបង។